បាទសួស្តីទាំងអស់គ្នាបាទថ្ងៃនេះគឺយើងមក live ជាមួយនឹងវិជុតិនហ្វីបាទមេតាអឺមានបងប្អូនណាចូលមើលហើយនៅបាទយ៉ាសាប់ play សិនទៅហើយថ្ងៃនេះម៉ោង 8:11 នាទីហើយយើងយឺតយ៉ាវរយៈពេល10នាទីអធិស្ឋានផងរៀបចំឆាកអឺរសាថ្ងៃនេះថ្ងៃដំបូងផងហើយយើងក៏បើកសំផូតតែម្ដងបាទហើយគិតថាសុខសប្បាយទាំងអស់គ្នាដែរទេណ៎អាចសង្ឃឹមថាសុខសប្បាយទាំងអស់គ្នាហើយញ៉ាំបាយញ៉ាំអីហើយណែណាចាពីបាយដែរទេហើយថ្ងៃនេះដែរគឺយើងអឺដូចថាសនងពោកម្មវិធីសនងពោវត្តចម្រៀងហើយមួយវិញទៀតកម្មវិធីរបស់យើងគឺមានរយៈពេល30នាទីបាទនៅក្នុងថ្ងៃណាក៏មិនដឹងទេថ្ងៃដែលយើងចង់ធ្វើយើងធ្វើបាទតែមួយអាទិត្យយើងនឹងមានតែម្ដងតែម្ដងបាទឥឡូវអឺកម្មវិធីយើងដូចដឹងស្រាប់ហើយចំណងពោវត្តចម្រៀងហើយលេខទូរស័ព្ទយើងមានបាទសម្រាប់តេចូលឥឡូវនេះជជែកជាមួយពួកយើងនឹង2នាក់នៅក្នុងបន្ទប់ផ្សាយរបស់រថយន្តទិន2យើងបាទបាទហើយឃើញថាបងប្អូនអាចខលចូលរួមកំសាន្តដើម្បីសំណងពោវត្តចម្រៀងថ្ងៃនេះដែរបាទហើយលេខទូរស័ព្ទបងប្អូនអាចមើលទៅតាមប្រព័ន្ធ Facebook ដែលយើងបានប្រហល់នោះឃើញថាមានអ្នកខលចូលមកហើយឥឡូវនេះគឺយើងសូមមកសូមទទួលប្រិយមិត្តកូនអាប្រិយមិត្តច្បងតែម្ដងបាទគឺឥឡូវនេះយើងសូមទទួលតែម្ដងឃើញថាខលចូលមកហើយម៉ែអូដាច់ទៅវិញទៅហើយហើយអីឃើញថាខលយើងខលចូលផងបាទហើយខ្ញុំជំរាបប្រព័ន្ធទូរស័ព្ទបាទលេខប្រមាណទេលោកបាទខងមួយទៀតបាទ081បាទសូមទទួលតែម្ដងបិទ background យើងមកកោតបាទលោកជំរាបសួរអឺហៅបាទជំរាបសួរជំរាបសួរលឺដែរទេបាទលឺដែរទេលឺសម្លេងខ្លួនឯងទេនៅក្នុងទូរស័ព្ទលឺសម្លេងខ្លួនឯងទេនៅក្នុងវីដេអូបាទឃើញអូខេបាទអញ្ចឹងដែរបងអូនធ្វើការខលចេញពីខាងណាដែរបងអូនខ្ញុំខលចេញពីសៀមរាបបងសៀមរាបបងអូនអ្នកនៅសៀមរាបបាទសូមជម្រាបសួរបាទនៅសៀមរាបបាទហើយហូបបាយហូបអីហើយនៅបាទហើយបងបាទអរគុណចាស់ខាងបងហ្នឹងអូមិនទាន់បានហូបទេអីតែអនឡាញឯងវាចង់ហូបតែអូខេហើយបងអូនមកថ្ងៃនេះបាទគឺថាវាអោលផ្លេចសួរឈ្មោះបាទឈ្មោះអីដែរបាទឈ្មោះចំបៃចំបៃបងឈ្មោះអីដែរបងបាទខ្ញុំឈ្មោះរត់បងឈ្មោះរត់ហ៎បាទបាទសូមឈ្មោះ Facebook បាទយកឈ្មោះប៉ិនទេបាទឈ្មោះប៉ិនឈ្មោះនីកូឡាបងនីកូឡាអូនីកូឡាហ៎អូអូខេបាទហើយថ្ងៃនេះដែរសូមសំណូមពរបាត់ចម្រៀងអ្វីដែរបាទសំបត្តិមហាឈឺមហាឈឺហ៎បាទឈឺផ្លោកអីអើឈឺឈឺឈឺផ្លោកអូឈឺផ្លោកឥឡូវនេះសូមផ្ញើចិត្តនឹកទៅដល់បងប្អូនដែលធ្លាប់ស្គាល់ឬក៏បងប្អូនដែលក្នុងបណ្ដាញសង្គម Facebook ទាំងអស់គ្នាបាទគឺសូមអញ្ជើញផ្ញើបាទតែនិយាយគ្នាហើយហាមផ្ញើឲ្យសង្គមនេះសាអត់ហ៊ានទេអត់ហ៊ានទេដឹងបងនេះដែរសូមផ្ញើជូនថាអាចដល់ទី2អូអរគុណច្រើនណាស់អរគុណអរគុណតើអស់ហើយនៅហើយប្រជាជនដល់មិត្តក្នុង Facebook ទាំងអស់ដូចជាគ្រូនៃជីតារា Twitter ហើយនិងមិត្តភក្តិដែលបានរៀនយកឈ្មោះអស់ក្នុងតាមសាមរណរបស់ខ្ញុំបាទបាទអូខេអរគុណច្រើនបាទអរគុណច្រើនណាស់ដល់បាយបាយបាទបាទបាយបាយជម្រាបលាបាទអរគុណបាទអេលោកឯងដូចមែនតើនេះមើលបាទអូខេឥឡូវនេះបាទយើងក៏ថាបានមួយម៉ួយទៅហើយបាទឥឡូវនេះគេថាម៉ួយខលមកទៀតហើយឥឡូវនេះបងប្អូនគេថាបើសិនជាបងប្អូនចង់សំណូមពរនៅបាត់ចម្រៀងសូមអញ្ជើញខលមកបាទស្ដាប់លេខទូរស័ព្ទ40000ផ្លេចបាត់ហើយចូលចាំតិចចាំតិចបាទឥឡូវនេះយើងសំណូមពរបាត់ចម្រៀងអីមួយលានឈើមួយលានឈើបាទឥឡូវលេខទូរស័ព្ទខ្ញុំជំរាបជូន096ប៉ុន្មានទេវើយ274 55 89បាទអញ្ជើញខលចូលបានបាទបាទហើយទៅកាន់ណាគេនោះផងនោះ Run Freedom អូសេហៅទៅ Mini Go សត្យា2អេតារាហាក់កប់ព្រីតែយកព្រៃមួយទៀតហើយយកព្រៃមួយទៀតបាទព្រៃមួយ
តែបាត់ចម្រៀងមុនតែយើងអត់ចាក់គេទេណាចាក់មួយក្រោនទៅអូខេមួយលៀនឈឺដូចជាអត់មានទេណាហ្នឹងហើយមួយលៀនឈឺមួយលៀនឈឺបាទណាច្រៀងបាទឃើញថាអត់ឃើញទេបាទអូអ្នកច្រៀងអត់ចិត្តងប់ហើយឡានមួយលៀនឈឺបាទណាច្រៀងបាទមួយលៀនជួបមួយលៀនបើកញ៉េមែនទេហ្នឹងឯងមួយលៀនអីឥឡូវនេះបាទមួយលៀនដុល្លារឥឡូវអូខេឥឡូវនេះយើងនឹងស្វែងរកប័ណ្ណចម្រៀងឲ្យគាត់ម្ដងទៀតតែឥឡូវនេះខ្ញុំបាទក៏សូមទទួលនៅប្រិយមិត្តទី2បាទឃើញថាមួយសប្ដាហ៍គឺយើងទទួលប្រិយមិត្តតែ3នាក់តែប៉ុណ្ណោះបាទអូខេឥឡូវខ្ញុំទទួលហើយបាទខាងណាចាំមើលមានសួរឥឡូវមានសួរបាទមានសួរបាទអេឯងឯងមកជួយអ្ហ៎មកជួយថ្ងៃនេះប្រពន្ធឲ្យទៅផ្ទះធ្វើម្ហូបបាទអូចាញ់ហ្នឹងបាទហើយអញ្ជើញថតពីខាងណាដែរបាទនៅពេញយើងណាអូនៅម្ដុំណានៅវត្តតោកដែកអូស្មាននៅម្ដុំតោកដែកស៊ីបាយណាហើយអូអូខេអូខេបាទហើយឈ្មោះអ្វីដែរបាទសូមឈ្មោះ Facebook បាទឈ្មោះប៉ិតអត់យកទេបាទឈ្មោះក្មៃខ្មែរអូក្មៃខ្មែរហ៎មានលិទ្ធណាអូណៃបងអើយចង់ដៃណាអូខេបាទបងអើអត់លាត់ទៀតទៀតហើយទ្រាំទៅយូរទៅកូនកំទំលាស់អង់គ្លេសថាសេមផតអូខេតែឥឡូវនេះគឺថាខលមកនេះគឺសនោមពោបាត់ចម្រៀងអ្វីដែរបាទអឺសូមបងបងពីទូហ្នឹងឯងបងឯកបានបងទូហ៎តិនពីទូហ្នឹងឯងតិនពីទូបងទូខ្ញុំហ្នឹងអូខេអូខេអញ្ចឹងចាំខ្ញុំនឹងពីរៀបចំជូនបាទស្មានថាសនោមពោហើយហើយមួយទៀតក៏សូមផ្ញើជូនបាទផ្ញើចិត្តនឹកបាទបាទផ្ញើជូនថ្ងៃដល់ខ្ញុំពេលបាទអូសុខច្រើនបាទថ្ងៃណាទៀតបាទហើយនឹងអ្នកនៅស្គុនបងហើយនឹងអ្នកនៅរៀនទី2ណានៅជាឡៃហ៊ុនវ៉ែនស្គុនហើយនឹងអ្នកដូចជាលីនណាឡៃអាកាអ្នកខ្ញុំគ្នានៅជាឡានផ្សាយស្គនរបស់គ្នាបាទអូខេអរគុណច្រើនបាទហើយសូមជូនពរឲ្យបងអូនសុខភាពល្អបាទអរគុណដែលគ្រប់គ្រងបាទមានលទ្ធបាទសូមជម្រាបលាបាទបាទបាយបាយបាទអូខេឥឡូវនេះផ្លែផ្លែមកជម្រាបទៀតហ្នឹងអូខេឥឡូវនេះយើងគឺថាប្រិយមិត្តទី2ក៏បានរស័តអណ្ដែតតាមខ្យល់បាត់ទៅហើយបាត់តហើយបាត់ទី1ដែលខ្ញុំមួយលានឈឺនោះគឺថាអធិស្ឋានគឺថារោមឃើញនោះទេអញ្ចឹងទេបងអូនដែលខលពីខៃស៊ីមរៀបបាទអូនអាចខមមិនក៏បានដែរបាទមលៀនឈឺណាជ្រៀងបាទខ្ញុំរោអត់ឃើញសោះតែម្ដងមហាឈឺមហាឈឺមហាឈឺឯងមលៀនឈឺបាទមហាឈឺឥឡូវមហាឈឺគេថាមហាឈឺតែម្ដងបាទមលៀនគេប៉ណ្ដឹងអស់លុយឡាប់ហើយអត់មានទេបាទមហាឈឺបាទឥឡូវនេះខ្ញុំបានក៏សុំជំនួសបាត់ចាំបងវាយអើអីគេមហាឈឺបាទអាឈឺចាញ់ស្ដឹកមកចាស់ច្រឡំអូអធិស្ឋានបាទអធិស្ឋានអូហេមកថាឈឺបាទជ្រៀងដោយនីរតនាបាទឥឡូវនេះសូមសម្ដាប់ទាំងអស់គ្នាបាទអាចដល់អាចដល់មកលីទៀងមិនទៅហើយបាទកុំព្យូទ័រឲ្យដូចជាគៀងគៀងណាខ្លាំងណាស់បងអធិស្ឋានមកអើយកុំព្យូទ័ររបស់ចាស់អូខេឥឡូវនេះយើងសូមសម្ដាប់កំសាន្តទាំងអស់គ្នាបាទជាមួយបទមហាឈឺដែលជ្រៀងសនុកពោដោយបងប្រុសដែលនៅខេត្តសៀមរាបបាទតែនិយាយគ្នាហើយអត់បានមកបាត់ទេតាយើងចាក់ឲ្យតិចតិចបាទបងប្អូនបើចង់ស្ដាប់អាចបើក YouTube ស្ដាប់បានបាទ YouTube តិចនេះស្ដាប់ខ្លួនហើយលយបានតាតាលយទាំងខាងមហាឈឺដល់បេះដូងទាំងមូលទាំងមូលមហាឈឺមហាឈឺហើយចង់ស្ទះអារម្មណ៍ចង់ស្ទះអារម្មណ៍មហាឈឺគឺឈឺដោយសារភ្លើងស្នេហ៍ដល់ហូណាគេបងលូលូលូ love you បាទបងនេះដែរសូមផ្ញើដល់កម្មកកម្មការនីរោងចក្រនៅខេត្តកំពង់ចាមអស់ស្ដាប់កំសាន្តបាទអរគុណឈឺចាប់មកលេងខ្ញុំហើយយ៉ាហើយបែកកាំងយ៉ាបងប្អូនគេស្ាយបាក់អ៊ីនធឺណិតអាយអូនលូដោយអូនតែអូនបានទាំងហើយបាត់ចិត្តបាត់នេះអត់លិតហើយតើមានយកជាប់តែម្នាក់ឯងដល់អត់លិតអីដែរឈឺចាប់ផង
ចិនផងទឹងភ្នែកគូផងដូចមនុស្សអត់គ្រប់អើមនុស្សអត់គ្រប់ផងមិនល្អគ្រប់ដល់តែសពថ្ងៃមិនដែលខូននឹងស្នេហ៍ស្គាល់គេលឺទេបងប្អូនលឺសំឡេងចម្រៀងទេបងប្អូនសូមខមមិនប្រាក់តិចបាទលឺសំឡេងចម្រៀងដែរទេខ្ញុំយ៉ាងអូនប្រគល់ឲ្យគេហើយមហាអត់ឡើយអត់ហើយអត់ហើយស្នេហ៍ក្នុងខ្លួនលោកកំសាវាស្រឡាញ់បងស្រឡាញ់អេបាត់គេសាត់តែបញ្ញាចាពីកុហកលឺឆាពីអោបស្នេហ៍មិនខាជាតិកាមីអានបាទអូខេបាទហើយក៏យើងក៏សូមបញ្ចប់ថ្ងៃដែរបាទហើយក៏សូមអរគុណដល់បាទអ្នកដែលចូលរួមបាទហើយសូមរួមមកស្បែកជើងលឺសូតែខ្លាក់ឡាឡាខ្លាក់ឡាក់ឡាក់បាទឃើញបាទហើយមុនហ្នឹងក៏យើងទទួលបាននៅប័ត្របងប្រុសដែលក្មេងខ្មែរបាទនៅភ្នំពេញយើងក៏គាត់បានសំណពរនៅប័ត្រចម្រៀងបំទូបាទប្រាប័ត្រអីក៏បានដែរក៏ដាក់ប័ត្របំទូបាទហើយពីលូហ៎បាទឥឡូវនេះយើងក៏សូគាត់ថាបត់អីក៏បានឥឡូវយើងដាក់បត់នេះចុះបត់ដែលគេពេញនិយមបាទបាទឥឡូវបងប្អូនចង់បានបត់អីបាទបត់ផ្ទៃបន្ទូបាទគឺថាតំមិនខាងក្រោមបាទមកលឿនលឿនលឿនស្ដាប់បងអស់គ្នាបត់អីដែរបងបត់អីដែរបងប្អូនណាទៅផ្លាប់មកអីនោះផ្លាប់អីនោះបត់បាទបត់បងពីទូបាទបត់បងពីទូតើបត់អីដែលចង់ស្ដាប់បាទគេអត់ឮខមមិនអញ្ចឹងអត់ទីបំផត់អូខេទីបំផត់ទីបំផត់ហេងពីទូបាទទីបំផត់យើងទាំងពីរនៅតែអត់លិតអូខេហើយបទនេះដែរគឺជាម្ចាស់សំណងពោបងប្រុសក្មេងខ្មែរដែលនៅភ្នំពេញហើយស្ដាប់កំសាន្តផងដែរបាទសូមអរគុណបាទហើយឥឡូវសូមសម្ដាប់ទាំងអស់គ្នាបាទហើយយើងនៅមានប្រិយមិត្តកូនបើមួយទៀតបាទបាទហើយអូខេបាទដានអូខេបងប្អូនឲ្យខមមិនចូលបានលេងសុបាយរីករាយបាទកុំខ្វះអៀនបាទបងប្អូនកុំខ្វះអៀនអសោះបាទបាទគេថាកុំព្យូទ័រនេះចាស់ដែរម្ដងបងប្អូនអើយរបស់ចាស់វិបាកប្រើណាគាំងគាំងដែរម្ដងអធិស្ស្រ័យបាទថ្ងៃសប្ដាហ៍ក្រោយគេថានឹងដូរដាក់ប្រើអារបស់ល្អដែរម្ដងបាទចាស់ចាស់នេះបោះចោលដែរម្ដងមិនខ្វល់អីទេបោះហ្វ្រីបោះហ្វ្រីបងអូខេឥឡូវនេះយើងកំពុងតែធ្វើការសម្រួលបាទអរិញតាក់តាក់នេះបាទជាស្រ័យអើយខ្ញុំហៅឆេងអស់ហើយលោកអើយមួយមួយមួយក៏មកខំវិញលក់មកណាអង្គងសិនណាមិនអាចបែងចែកស្រឡាញ់គ្នាទេទើបយើងបាត់សិទ្ធិនេះប្រជាប្រជារំរឿងខំទំនងមិនអោយកែតូចសូម្បីតែមិនទេជួគ្នារាល់ថ្ងៃបានវ័យខ្លាំងឆ្លោយបានទេខ្លាំងមិនសោះដែរអត់អត់ចង់ឯតាគ្នាអត់ចង់ចាំងជាមួយណាមួយណាទៅតោះណាចាអត់តាបរិដាសូមផ្ញើជូនដល់បងប្អូនខេត្តសៀមរាបទាំងអស់បងប្អូនបាទអាផ្ញើជូនតូវិញផងបងតូតាផ្ញើជូនឲ្យដល់តូតូយោបងបាទដល់តូតូนั่นก็แหล่งเลี้ยงแก่แหล่งเฮียนคล้ายยืนจูบเนียยาวยาวฮะแม่ดงมันอาจสั่นแต่นี้เคยมุกเนีย
miền ta riêng rai tất phần em tại bà đi ra từ số nhà chưa bong phong tu tiêu bị phục lộc này đó bà khi ta trở lại riêng lắm bà miền tận cây miền ấy bóng bà số nhà chưa từng ót bà này fan bóc nhom từng ót bà na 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 mình khó má và đồng bây xùm nô tôn là bắt chúng riêng là khôn bình chất và xong xong nhỉ rí mới má lớp nhỉ rí tay cho mới má ở thầy sát mà à mấy đáy mình khơi nhỉ là khó màu dàng chất quá ế nè nhò thật trơ đó chú sao vậy. Ok à lời ní dương có xùm ố đạch tụi mình bạn hai bạn ơi xùm chia sài hồn ơi nhỉ rí sài sát. Ok à lời ní khơi dương tua ban nữ bây giờ mắt con bây đàm ở đó và lời ní xùm mắt xùm tua đàm ở đó bay đây mà bay đây chào mấy bạn đây trọc tiền là hai luôn ai chụp điện xưa phong pro ba ba ok hay phong pro mình chơi call bị thang nào đấy đi mà có mà tay tới bóng đó ủa lìa ấy đông na chứ ok chứ mà phong pro hay chả nét hoa nét là play stay hello đây đấy ủa chặt lắm chặt luôn ai xí bay nữa nhà bay nữa hai không ai chmua ấy chmua Facebook á chmua Dino Iyako bả Dino Iyako là Dino mà to Dino đi Iyako hả Dino ok Dino chmua lôi lại lố bạn ok hay con pro sủng đồ pro bắt chấm điện ai đá con pro do bắt chùm riêng chun ấy chứ bạn nhà nó mang đây thằng mấy chả bạn nó được đại lư chứ cho mày ấy không ai click mọi người mà chốt đi chùm riêng chun ấy nè phone này là chiếc phone ok ok đâu có bạn nè phone đâu có bạn nè bọn thu mà ok bọn bọn thu bọn sầm nắp chắc là bọn nhông đẹp đó mà người ta cho ai mùi chóp đẹp đó ok bạn chẳng đi ở phone phương cách ngay chất nấc đã đón mất thẻ bóng ôn đã nơi mà đông tiền của ban mà đông lưu phone của ban rồi có nẹ đã đòi ọt lật đi phone rồi có mình lật đi phone ba xùm chơi nha bà à, còn hàm một lần lật lật sang với vậy đó là phí không ạ ok ạ con bà xe chút là nạ ban mơ tụng áo ạ ok nạ ban mơ tụng áo ạ ô nạ mơ chất mà liên này ấy nạ mơ hay nạ nà tiết ok ok chẳng có ốc cơn phô là bàn châu rùm là cam bật thi là bỏ bông hay chẳng thơm tạch chút nên là sắp bật đá cá đâu hay sắp bái nè phô ná bà ốc cơn bà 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 ok kinh tha bây giờ mất con phơi bàn đồ sát từ đo than và chăn bà là hai xong sai nhờ rỉ mùi tính kinh tha miên kia khó mò xùm rốc lăng nà bà ta dương mùi à tất đi cứ dương vô tại bây bây giờ mất bây tại mà nó bà qua đấy mới qua đấy bà ok lấy ní dương cầm mò khát bê về lia dú dương nâng tình tu sắp đặt nữa bọt trong cái bà kì phôn pro mạnh mình này smooth ấy cái flick bạn hai ba chỉ đâu mà to chỉ đâu mà to chẳng ai ok bắt con có sủng nôm po này bắt chấm riêng cái gì bắt thôm nè bắt thôm mà bắt thôm hay cái số mà đi đi sản đắc cầm san đừng ở kia bà thấy bắt thôm bắt bắt thôm này cứ chịu bắt vì đua tam đó mà cứ giống chơi chất đá bà thì ta tụ sạp giống này cứ nhẹ tê cho mà nó chật mình liên miss call lại mà bà kinh ta chia sải và kinh ta dương cò mình ai tua ba chả ra được sao đặc biệt về lìa dương biên cùng nát ta sam sập một tì thế là ní dương cùng ao giờ khát về lìa du dương so đọc một tì là bây giờ sinh ra cái này dương lát dương mình châu dư là phẩm vậy đọc một tì là dương sao đọc một tì tiền dương bây giờ một tì đây ta là bà có vật mà riêng cái đó gọi chơi lìa nhỉ ok ở lại ní dương sôm sập đạp một bát sân chầm dương tua về mình trong cào chầm đòn ok ở lại ní dương đạp cùng san thì mới được bát bon Boom!
លាក់ទូរស័ព្ទអារវាលោកតែលីគេនិយាយថាណាបនភូមិសបាយអងចាឆ្នាំនេះមានអ្វីទៅទេឆ្នាំមុនមកបានជួមានមេឆ្នាំនេះមកចង់សុំស្នេហ៍សង្ឃឹមមានមេប្រណីបរោះសុំបោស្នេហ៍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 មកមកសុំបោស្នេហ៍ណាសបាយម្លេះទេហើយណាបានជួបមាសមែនទៅលេងបនភូមិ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 មកចូលក្រុមមកមាសមីនឹងចង់ក្រុមមកទិញបនភូមិសបាយណាំងតែគិតតែចាំមកអូសបាយណាស់សបាយណាស់តាមរីដាសូមផ្ញើជូនបងប្អូននៅខេត្តកន្ទ្រឹងបាទខេត្តកន្ទ្រឹងដឹងខេត្តណាដែរបាទស្ដាប់កសាអ្នកនរគ្នាខេត្តតាខេត្តកន្ទ្រឹងបនភូមិចាំនេះខ្លាយ2ឆ្នាំមុនមកលេងរស់សែនលើកបងបានជួបពីស្រីធ្វើឲ្យស្រឡាញ់ណាស់ថ្លៃចាំមកមកអត់ទៅមើលលក្ខណ៍ជាគេនៅពេលរៀបត្រីជាមួយកំឡោះសំបោស្នេហ៍សំបោស្នេហ៍សំបោស្នេហ៍លោកផងសំបោស្នេហ៍ឯណាមានមេតតអូនកែកទេមើលលក្ខណ៍តាំងទីងណាកតែបាទសូមបាត់ចុងក្រោយនេះគឺសូមផ្ញើជូនដល់បងប្អូននៅភូមិថ្មាតតងបាទតែមិនដឹងតងថ្មាតនោះវាតពងនៅណាទេបាទស៊ីអស់ហើយថ្មាតបាទអូខេឥឡូវនេះយើងក៏បានបញ្ចប់នៅបាត់ទី3ដែរហើយបាទហើយក៏យើងទទួលនៅប្រិយមិត្តកូនទៅមួយទៀតបាទមួយរូបទៀតបាទទៅណាសូមមេត្តាខលយកបាទសូមនារីបាទសូមនារីម្ដងម្ដងបាទនារីមកលោកឥឡូវយើងហៅលើកចុងក្រោយម្ដងបាទឆាច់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 ហៅហៅតែពីប្រុសទៀតហើយអើកូនជំរាបសួរបងអូនជំរាបសួរតាំងពីលោអើអាជំរាបសួរអញ្ជើញខលពីខាងណាដែរអើខលពីខាងកប់ស្រូវកប់ស្រូវហ៎នៅម្ដុំណាអញ្ចឹងកប់ស្រូវបាទកប់ស្រូវបាត់ដំបងស្រូវនៅម្ដុំផ្លូវលុទុស្ទះយើងហ្នឹងអើក៏អត់មានកប់មីននេះទេហ៎បាទនេះកុកលេងកុកឡើងអីគេឲ្យបងឈ្មោះអីដែរបាទនៅក្នុង Facebook បាទដូចឈ្មោះប៉ិតទេបាទខ្ញុំឈ្មោះផ្លោកបងមិនដល់គេអុយផ្លោកបងមិនដល់គេអញ្ចឹងហើយបងបាទហើយឈ្មោះបងឬក៏ចង្រៃខ្លាំងម្ល៉េះមានទីធំជាងហ៎គេគេសុខណាសុំមកដាក់អូអញ្ចឹងហ៎អូខេបាទហើយអញ្ចឹងទេបងប្អូនថ្ងៃនេះយើងក៏អត់បានឲ្យបងប្អូនសំណពើបាត់ចម្រៀងដែរដោយសារតែយើងសល់ពេលវេលា10នាទីអញ្ចឹងយើងចង់ជជែកកំសាន្តជាមួយបងប្អូនបាទហើយមានអីសួរយើងដែរបងបាទមានអីសួរដែរបាទបាទមានអីសួរបងដែរចង់សួរថាតិន2កាលណាមានលັດតិន2លូទេខ្ញុំមានលັດយូរហើយសួរអីអញ្ចឹងចង់ដឹងណាតើមើលអនាគតឃើញលោកឆ្លើយបានទេមនុស្សចង្រៃអស់ត្រឹមតាន2លូហើយបងអូនអើយដល់លីយអូចាប់ហើយតាន2លូអើយអូខេមានឆាប់ឆាប់ហើយពងញ៉ែគេយ៉ាងណាគេហៅគេហៅប្រូណែណែណែអដៃណែតាន2លូហៅគេថាក្រាស់ណាហើយគេហៅថាប្រូខ្មាស់គេណាស់លោកអើយទុកមកខ្លះណាចាប់ហើយទៅអឺចង់បានថាចាប់តែហើយមិនបាច់ទៅរាប់អានទេមនុស្សអត់លឹកចង្រៃណាមកភូមិណាក៏ស្អប់ក៏ដែរអូចាប់ហើយដល់ចឹងបើទៅពីរាប់អត់លឹកទៅហើយអូខេអូខេឥឡូវនេះក៏បងក៏អរគុណសម្រាប់តែការចកខលចូលរួមភាសាថ្ងៃនេះបាទហើយបងក៏សូមទទួលប្រិយមិត្តមួយទៀតណាបងណាបាទអរគុណបាទអរគុណបងប្អូនដែលចូលរួមភាសាអរគុណច្រើនបាទជម្រាបលាបាទជម្រាបលាបាទក៏ឥឡូវនេះប្រិយមិត្ត
តែស្ដាប់ទាំងអស់ឃើញថាសូមមេត្តាខលចូលមួយខ្សែទៀតបាទឃើញថាលេខទូរស័ព្ទមាននៅក្នុងផេករបស់យើងបាទអូមកមួយទៀតបាត់ហើយលោកអើយ92 92 92 92អូខេឥឡូវនេះយើងទទួលមួយអ្នកទៀតដើម្បីបិទនៅកម្មវិធីតាមដល់បិទតាមលេខមួយដេអើយមិនតាន់ស៊ីបាយទេគ្នាណាលោកអើយណាលោកអើយឥឡូវជំរាបសួរអីយ៉ាបានស្រីខោចូលមកហើយឈ្មោះអីឈ្មោះអីឈ្មោះអីដែរបងអូនឈ្មោះអីតិនហ្វីយ៉ាតិនហ្វីពីស្រីផងហ្នឹងហេសំឡេងប្រុសស្រីនោះស្រីហ្នឹងស្រីអូខេឥឡូវនេះបងអូនបងខលទីពីខាងណាដែរបងក្នុងលូយ៉ាងណាក៏អូខេច្បាមអំពៅអីម្នាក់នឹងម្ដុំច្បាមអំពៅនោះឃើញតាមនេះឮថាផំស្អុយហ៎បាទអញ្ចឹងហ៎អូឮគេលៀងលៀងថាផោតណែឮលៀងលៀងថាផំស្អុយបាទអត់ទេណែអត់ទេណែអត់ទេអមានពោះធំពួកអីទេសុំបាយមាត់អើបាយមាត់ទីដល់ខ្ញុំបាទអីគេបាទហើយបងខលមកនេះជាអកុសលគឺមិនបានសំណូមពរបាត់ចម្រៀងទេដោយសារតែបងឯងយើងយកប្រចាំតែ3ដើម្បីសំណូមពរទេណាយើងអាចជិច្ចកំសាន្តជាមួយគ្នាបានបាទអីបងអញ្ចឹងហ៎បាទខ្ញុំពោះទៅបាទបាទស្អីគេបាទអត់អីបងអូខេហើយមានអីសួរមានអីសួរយើងទាំងពីរទេហើយចង់សួររឿងមួយបាទបាទសួរចប់បាទពាក់បន្តាទេបាទពេលហ្នឹងមិនចាក់ហើយណាមកចាំត្រឹកមួយតាំងពីព្រឹកថ្ងៃយប់មិនទាន់មួយទេបាទអើយធ្វើការហត់ណាស់អូនៅតែដើម្បីថាផងមួយទេខាងអីដែរបាទខាងអីដែរអីថាមិនដែរបងថាមិនដែរមិនសល្បីថាផងមួយអូខេយកទៅមកមួយទៀតហើយឡើងបាយគ្នាដំណឹងហើយយើងតំណែងដំណងអត់ចេះល្អណាជាងបាយគ្នាដំណឹងគេថាដាច់ដាច់តែម្ដងបាទហើយបាយបាយឥឡូវមួយទៀតមកលោកអូមីសខលជាង20000មីសខលហើយណាបាទគេប្រិយមិត្តបាទសូមធ្វើការខលមួយអ្នកទៀតបាទបាត់បាត់ណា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 បាយដែរបាយដែរមកទៀតហើយបាទឥឡូវនេះលេខ099គឺថាខលចូលមកតែម្ដងបាទឥឡូវនេះខ្ញុំបាទក៏សូមលើកតែម្ដងស្អីបាទសូមជម្រាបសួរបាទអឺជម្រាបសួរបងបាទជម្រាបសួរបាទអូបងឈ្មោះអីឈ្មោះអីដែរបងឈ្មោះអីឈ្មោះអ្វីដែរបាទអឺសុំសួរមកវិញចាំម៉ែណាបងបាទខ្ញុំហូបបាយហើយហើយបាទហូបបាយហើយហើយមួយទឹកហើយហើយបងហូបអីហ្នឹងបងថ្ងៃនេះស្ងោជើងជ្រូកបាទបងហូបអីមួយចំណាំងហើយបងបាទចុះបងហូបអីដែរបងបាទហ្នឹងបាយទឹកទៀវអូបាយទឹកទៀវហ៎ទឹកស្អីហ៎អូយអនិច្ចាផ្កាវត្តសង្សារអើយលោកអើយហេតុអីក៏វេទនាខ្លាំងម្ល៉េះហើយថ្ងៃនេះឃើញថាដាច់បាទអញ្ជើញជួយអូតែរឿងក្លិនមាត់ខ្លួនឯងហ្នឹងគឺវាស្អាតមកតាហើយពេលថាហ្នឹងស្អុយចង់ត្រឡប់តស៊ូណាលោកអើយលោកនិយាយទៅតាំងពីបាតដៃតេរហូតដល់បាតតេដដែលហ្នឹងវាគ្មានបានស្អីទេអូអូខេអធិស្ឋានដោយសារគឺខលមកកណ្ដាលពេកហើយដល់ពេលដែលបងអូនខលមកហ្នឹងគឺកំពុងតែចាក់បាត់ចម្រៀងអញ្ចឹងមិនបានលើកសុំអធិស្ឋានណាបងណាបាទអូខេបាទហើយអរគុណទៅទៅក្រោយមកណាបងអបមកអើបាទអូភ្លេចសួរឈ្មោះអូយលោកអើយភ្លេចសួរឈ្មោះលោកអើយអឺមានតែបឿនជីអូបាទបឿនជីអូឈ្មោះខ្ញុំបឿនជីអូជីអូជីអូហើយចុះបឿនហ្នឹងឈ្មោះខ្មែរជីអូហ្នឹងក៏ឈ្មោះប្រេស៊ីលទៀតនេះហើយក៏លាយយ៉ាងនេះខ្ញុំកូនកាត់ខាងរ៉ុបផងអូកាត់ខាងរ៉ុបណោះអូខេបាទអូខេឥឡូវនេះដល់ប្រសាទកម្មវិធីរបស់យើងក៏ឈានចូលមកដល់ទីបញ្ចប់ហើយខ្ញុំបាទក៏សូមអរគុណណាបងណាដែលបានចូលរួមកំសាន្តបាទអូខេបាទចាំជួបគ្នានៅសប្តាហ៍ក្រោយណាបាទអរគុណបាទសូមជម្រាបលាបាទមកមកថ្ងៃនេះបាទបាយបាយជួយបិទផងបងអូនអើយ
ហើយចប់តែម្ដងបាទពេលវេលាយើងឈានចូលដល់ទីបញ្ចប់ហើយបាទអត់ដឹងថាត្រូវទទួលប្រិមត្តបានទៀតទេប្រហែលអត់ទេអធិស្ឋៃប្រិមត្តយើងទូរស័ព្ទមកជិត300,000 miss call អញ្ចឹងយើងក៏បានលើកបានប៉ុន្មានទេមិញបានប្រហែលជា5នាទីបាទអរគុណអធិស្ឋៃផងហើយយើងឯហ្នឹងយើងលើកចឹងបាទហើយថ្ងៃនេះដែរគឺយើងឡេត6នាទីបាទ10នាទីឥឡូវយើងបាទយើងអាចខមមិនមកខ្ញុំបាននឹងឆ្លើយតបតែម្ដងបាទបាទមិនដែរបាទហេខ្មោចលងអាម៉េចអាប៉ិនេះពីណានៅក្រោយមកយកពីណានៅក្រោយមានទេមានទេគ្មានទេអឺដិនទេបទៅទៅលឿនដោយសារតែយើងបាន30នាទីមួយថ្ងៃយើងបាន30នាទីទេណាជាស្រ័យផងណាគេនៅក្រៅវាគ្មានណាទេបងអើយលេងបន្លាចគ្នាឯងមើលមើលមុខអាមេតកាលោកអាយខូច brand នេះមកហើយគេឲ្យមានបងប្អូនណាសួរអីទេណូតាមទួតដាក់ភ្លេងអឺបងជុយគាត់ប្រពន្ធគាត់ហៅទៅធ្វើម្ហូបតែថ្ងៃនេះគាត់ឆ្កែកាត់កូនបាននៅផ្ទះអត់មានទេអត់មានណានៅក្រៅយើងទេបើឃើញថាយើងទទួលបាននៅអ្នកទស្សនាចំនួន3500អ្នកបាទហើយយើងឡាយថ្ងៃលើកដំបូងគេទទួលបាននៅការគ្រប់គ្រងបាទខ្ញុំមកសូមអរគុណច្រើនបើឃើញថាអីគេឃើញមនុស្សហោះហើយណាមនុស្សហោះហើយណា So fashion please មានស៊ីណៃសូទេលោកអត់ស៊ីណៃអត់ទេអត់ទេណាដឹងដឹងសុំសុំមកឆ្លើយសុំមកឆ្លើយតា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 បាទពេលនេះលើពេលនេះកម្មវិធីរបស់យើងក៏ឈានចូលមកដល់ទីបញ្ចប់ហើយបាទពួកខ្ញុំបាទក៏សូមអរគុណទៅដល់បងប្អូនទាំងអស់គ្នាដែលធ្វើការចូលរួមខលតំសានហើយមានបងប្អូនខ្លះគាត់កំពុងតែខលចូលឬក៏បងប្អូនខ្លះគាត់ខលចូលមកក៏មិនបានលើកដោយសារតែពួកយើងមានពេលវេលាតិចតួចបាទយើងមានពេលវេលាតែ40នាទីតែប៉ុណ្ណោះបាទក្នុងការផ្សាយផ្ទាល់នេះបាទហើយនេះគឺជាកម្មវិធីថ្មីរបស់ពួកយើងគេហៅថាវិសុទ្ធិតិនហ្វីដែលយើងផ្សាយផ្ទាល់រៀងរាល់អាចរៀងរាល់ដើមសប្តាហ៍ឬក៏ចុងសប្តាហ៍អាស្រ័យទៅលើយើងមានពេលទំនេរហើយខ្ញុំបាទក៏សូមនៅពេលបាទនៅពេលដែលយើងមានកម្មវិធីយើងនឹងផុសអាតវើកដែលយើងធ្វើថាយើងនឹងចាប់ដើមមកប្រហែលហើយប្រធានបទអីនិយាយអំពីថ្ងៃនេះគឺយើងប្រធានបទសង្គមបទចម្រៀងសង្គមពោបទចម្រៀងបាទខាងក្រោយម៉ោងក្រោយទៀតយើងប្រហែលជាមានដោះស្រាយយើងអាចមានដោះស្រាយបាទបាទផ្លូវចិត្តឬក៏ផ្លូវកាយបាទផ្លូវធ្វើទៀតអូខេហើយអរគុណច្រើនមែនតើដែលអ្នកទាំងអស់គ្នាគ្រប់គ្រងពួកយើងបាទស្រឡាញ់ពួកយើងបាទហើយខ្ញុំបាទតិនហ្វីហើយខ្ញុំតិនហ្វីលោកអត់ឡាត់បាទហើយក៏សូមអរគុណសូមលំអរកាយជម្រាបសួរអាជម្រាបលាសូមអរគុណជម្រាបលាសូមអរគុណមួយទៀតអរគុណអ្នកឧបត្ថម្ភកម្មវិធីយើងផ្លូវសហព័ន្ធរុស្ស៊ីបាទអរគុណអរគុណច្រើនបាទ